គណៈកម្មាធិការជាតិរៀបចំកិច្ចប្រជុំលោកលោកស្រីប្រធានគណៈកម្មការរាជធានីខេត្តរៀបចំកិច្ចប្រជុំកម្មវត្ថុអំពីកដាក់និងទទួលរបាយការណ៍ស្ដីពីភាពមិនប្រក្រតីនានានៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013ពីគណៈបកនយោបាយចូលរួមប្រកួតប្រជែងនិងភាគីពាក់ព័ន្ធយោង ស្មារតីអង្គប្រជុំគណៈកម្មាធិការជាតិរៀបចំកិច្ចប្រជុំឆ្នោតនៅថ្ងៃទី61ខែកក្កដាឆ្នាំ2013តាមកម្មវត្ថុនិងយងខាងលើគណៈកម្មាធិការជាតិរៀបចំកិច្ចប្រជុំឆ្នោតដែលហៅកាត់ថាកើចបសូមជម្រាបលោកលោកស្រីប្រធានគណៈកម្មការរាជធានីខេត្តរៀបចំកិច្ចប្រជុំឆ្នោតឬហៅកាត់ថាកើធខបទាំងអស់ជ្រាបថា ដើម្បីអនុវត្តការត្រួតពិនិត្យនិងស្រាវជ្រាវអំពីភាពមិនប្រក្រតីនានានៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5ដែលលើកឡើងដោយគណៈបកនយោបាយចូលរួមប្រកួតប្រជែងនិងភាគីពាក់ព័ន្ធកចបបានសម្រេចឲ្យគណៈបកនយោបាយនិងភាគីពាក់ព័ន្ធដាក់របាយការណ៍ស្ដីពីភាពមិនប្រក្រតីនានាមកកចបឬកធខបរៀងរាល់ម៉ោង ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី6ខែសីហាឆ្នាំ2013ត្រឹមម៉ោង5:30នាទីល្ងាចការដាក់ទទួលរបាយការណ៍នេះគឺត្រូវមានកំណត់ហេតុប្រគល់ទទួលផងបន្ទាប់មកគឺត្រូវផ្ញើទូរស័ព្ទជាបន្ទាន់មកកោះចបតាមរយៈលេខ081 213 350ឬ081 231 អាស្រ័យហេតុនេះសូមលោកលោកស្រីប្រធានកើធខបទាំងអស់ត្រូវយកចិត្តទុកដាក់អនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់សូមលោកលោកស្រីប្រធានកើធខបទាំងអស់ទទួលនឹងការរាប់អានដ៏ស្មោះស្ម័គ្រអំពីខ្ញុំរាជធានីភ្នំពេញថ្ងៃទី61ខែកក្កដាឆ្នាំ2013ជួបគណៈកម្មាធិការជាតិរៀបចំកិច្ចប្រជុំឆ្នោតហត្ថលេខានិងត្រាអឹមសួស្ដី